យុវជននិងយុវនារីដែលអត់ការងារធ្វើនោះនឹងអាចមានឱកាសស្វែងរកការងារនៅក្នុងវិធីពិព័រណ៍ការងារនិងផលិតភាពជាតិលើកទី7នៅថ្ងៃទី27-28ខែតុលាឆ្នាំ2017កាលមុខនេះហើយនៅមជ្ឈមណ្ឌលកោះពេជ្រសេចក្តីរាយការណ៍ពីក្រសួងការងារបានឲ្យដឹងថាពិព័រណ៍ការងារនិងផលិតភាពជាតិខាងមុខនេះនឹងផ្តល់ឱកាសការងារប្រមាណ 20,000 កន្លែងដល់អ្នកដែលស្វែងរកការងារធ្វើទៅតាមរយៈក្រុមហ៊ុនធំៗប្រមាណជាង120ក្រុមហ៊ុនព្រឹត្តិការណ៍ថ្នាក់ជាតិដ៏ធំប្រចាំឆ្នាំនេះគឺបានរៀបចំឡើងដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលសហការជាមួយនឹងសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញនិងសមាគមរោងចក្រកាត់ដេរកម្ពុជា GMACពីព័ត៌មានការងារនិងផលិតភាពជានេះគឺជាផ្នែកមួយនៃយន្តការវេទិកាការងាររបស់រាជរដ្ឋាភិបាលកម្ពុជាដោយបានចែងក្នុងយុទ្ធសាស្ត្រចាត់ទុកដំណាក់កាលទី3ដើម្បីបង្កើតជាវេទិកាជួបជុំគ្នាដ៏ធំមួយប្រចាំឆ្នាំដែលគេរំពឹងថានឹងមានអ្នកចូលរួមជាង 30,000 នាក់